ចំពោះបញ្ហា នេះជាការលើកឡើងរបស់សម្តេចតេជោហ៊ុនសែនដែលបានបន្ថែមថាកម្ពុជានឹងត្រូវបង់ពន្ធនាំចូលអឺរ៉ុបនៅឆ្នាំ 2025